ទៅហុងសុយផ្ទះនំសុកចម្រើននំឲ្យរកស៊ីមានបាននំលៀបនំសំណាងចូលផ្ទះផ្ទះរបស់អ្នកបែរទៅទិសណាដែរបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបាទសូមជួយស៊ែមអ្នកមួយ Subscribe ពីជឿនឹងរੂកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីរីស្នាប់ជាមួយខ្ញុំបាទដោយតទៅនេះទំលាប់ខ្មែរយើងតាំងពីដើមរៀងមកភាកច្រើនណាដែលគាត់មានជំនឿលើទឹះដោយមានផ្នត់គំនិតថាការទទួលទៀនកកបឬ มันกะกอประสาทนูก็มกปีการเรียบจอมอวัยมุยตรมตรุหรือมันตรมตรุเติบตามตื้อโดยเฮาเติบสมใบแต่เฮาปิธีโดยเจียปิธีกรงปิลีปิธีบอนสรันรุกระเนตตาเทวดา ពិធីសែនព្រេនជាដើមតែងឃើញចាស់ទុំក្នុងភូមិរៀបចំទីកន្លែងបែរទិសណាដែលគាត់យល់ថានាំសុខចម្រើននាំលៀបសំណាងដល់កូនចៅម្យ៉ាងទៀតការសាងសង់លំនៅឋានមុននឹងសាងសង់ម្ចាស់ផ្ទះតែងទៅរកគ្រូហៅគុណគូមើលដី ភូមិឋានឲ្យជាស្ដែងជាមុនសិនទើបហ៊ានសាងសង់ជាក្រោយដែលភាកច្រើនប្រជាជនខ្មែរយើងច្រើននិយមសង់លំនៅឋានបែបមកទៅទិសខាងកើតនិងទិសត្បូងដែលយល់ថានាំសុខចម្រើន នាំឲ្យរកស៊ីមានបាននាំលៀបនាំសំណាងចូលផ្ទះខាងក្រោមនេះជាទឹះដែលលោកអ្នកគួរជ្រើសរើសតាមចិត្តចង់ថាតើទឹះមួយណានាំឲ្យសុខចម្រើននាំហេងចូលផ្ទះមួយទឹះខាងកើត លោកទុកដូចជាមេត្តាបិតាដែលលោកប្រៀបទៅនឹងទឹះបុព្វាដោយអធិប្បាយថាមានគុណបំសំទោសមានគុណនបកាដល់មុតធីតាច្រើនជាងមនុស្សដទៃនិងមុនបំផុតជាងគេ២ ទឹះខាងត្បូងទុកដូចជាគ្រូអាចារ្យគ្រូអាចារ្យដែលលោកប្រៀបទៅនឹងទឹះតកសិនដោយអធិប្បាយថាដូចដៃស្ដាំដែលនឹងឲ្យសម្រេចប្រយោជន៍អ្វីនោះអសុំទោសសម្រេចប្រយោជន៍នោះ៣ ទឹះខាងលិចទុកដូចជាប្រពន្ធភរិយាដែលលោកអ្នកប្រៀបដូចនឹងទឹះបច្ចឹមដោយអធិប្បាយថាជាស្ត្រីដាឬតាមក្រោមស្វាមីទី 4 ទឹះខាងជើងទុកដូចជាមិត្តសម្លាញ់ដែលលោកប្រៀបទៅនឹង ទឹះឧត្តរដោយអធិប្បាយថាដូចជាដៃឆ្វេងដែលសម្រាប់ជួយដៃស្ដាំឲ្យសម្រេចប្រយោជន៍នោះបានទី 5 ទឹះខាងក្រោមទុកដូចជាទីសកទីសកដែលលោកអ្នកប្រៀបទៅនឹងទឹះខាងក្រោមដោយអធិប្បាយថាជាអ្នកទៀបថោកជាងចៅហ្វាយនីនៅ ឬក្រោមបង្គាប់ចៅហ្វាយនីទី 6 ទឹះខាងលើទុកដូចជាសមណព្រាហ្មណ៍
ណាលោកអ្នកប្រៀបដូចទៅទឹះខាងលើដោយអធិប្បាយថាជាអ្នកមានគុណខ្ពង់ខ្ពស់ជាងក្រហ៍ទស្សនៈខ្ញុំយល់ថាសកម្មភាពសពបែបយ៉ាងដែលអ្នកធ្វើឲ្យសុចរិតទាំង 3 គឺកាយសុចរិតឆៃវៈសំទោស វចៃសុចរិតនិងមនោសុចរិតប្រកាសជានាំសុខសុស្ដីនាំលាភនាំសំណាងមហាប្រសាទចូលផ្ទះសំបែងរឿងប្រកាន់ទឹះនោះគ្រាន់តែជាហេតុផលបន្សល់ទុកប៉ុណ្ណោះតែយើងក៏មិនអាចបោះបង់ចោលទំលាប់នេះបានដែរបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបាទគឺតាក់ទងជាមួយនឹង ទឹះបានហុងស៊ុយសម្រាប់នាំសេចក្តីសុខសេចក្តីចម្រើនបានដល់ផ្ទះរបស់លោកអ្នកដែរបាទជាចុងបញ្ចប់នៃការអានព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរង់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើកលែងខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីនិងអភ័យទោសផងសូមអរគុណសូមជម្រាបលា